សូមលំអរកាយគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានទំលេតម្លៃខ្លួនតារាស្រីថៃនាឆ្នាំ2020នេះអ្នកណាឈរនៅកំពូលតារាងខ្លះហើយអ្នកណាខ្លះដែលធ្លាក់កូនប្រិមិត្តប្រកាសជាបានដឹងហើយថាតារាស្រីថៃម្នាក់ៗសុទ្ធតែទទួលបានចំណូលមិនតិចទេពីការថតរឿងនិងការទទួលផ្សាយពាណិជ្ជកម្មហើយម៉ាកផលិតផលល្បីៗតម្លៃខ្លួននៃពួកគេប្រែប្រួលទៅតាមប្រជាប្រិយភាពរបស់ពួកគេនិងកត្តាផ្សេងៗទៀតជាច្រើនកាលពីដើមឆ្នាំ2020នេះសារព័ត៌មានតារាបានបង្ហាញជូនប្រិយមិត្តរួចម្ដងមកហើយអំពីចំណូលតារាល្បីៗនេះតែមកទល់ដល់ពេលនេះមានការផ្លាស់ប្ដូរបន្តិចទេគឺថាតារាខ្លះបានបាត់ឈ្មោះពីតារាងជំនួសដោយតារាថ្មីទៅហើយតោះកុំអង្យូសូមនាំអរំប្រិមិត្តមកជួបជាមួយនឹងតារាដែលជាប់ចំណាត់ថ្នាក់ទាំង5ដែលមានតម្លៃខ្លួនខ្ពស់បាទលំដាប់លេខ5គឺឈ្មោះ Bella Reni Champen តម្លៃខ្លួនក្នុងមួយកម្មវិធី150,000 បាតហើយតម្លៃខ្លួនសម្រាប់ការផ្សាយពាណិជ្ជកម្មផលិតផលមួយតម្លៃ800,000 បាតតារាជាប់ចំណាត់ថ្នាក់លេខ4ឈ្មោះមៃដាវិកាហូនីតម្លៃខ្លួនក្នុងមួយកម្មវិធី200,000 បាតតម្លៃខ្លួនសម្រាប់ការផ្សាយម៉ាកផលិតផលមួយ800,000 បាតលំដាប់លេខ3យ៉ាយ៉ាយូរ៉ាសាយ៉ាស្ពើបុនតម្លៃខ្លួនក្នុងមួយកម្មវិធី300,000 បាតតម្លៃខ្លួនសម្រាប់ការផ្សាយម៉ាកផលិតផលមួយ900,000 បាតតារាឈួរលំដាប់លេខ2ឈ្មោះឆមផូអារីយ៉ាអាហាហ្គេតតម្លៃខ្លួនក្នុងមួយកម្មវិធី300,000 បាតតម្លៃខ្លួនសម្រាប់ការផ្សាយម៉ាកផលិតផលមួយតម្លៃ100,000 បាតហើយតារាស្រីដែលនៅតែឈរនៅកំពូលតារាងលំដាប់លេខ1គឺអ៊ុំផាច់ឆារផាឆៃឈូតម្លៃខ្លួនក្នុងមួយកម្មវិធីពី300,000ទៅ400,000 បាតតម្លៃខ្លួនសម្រាប់ការផ្សាយម៉ាកផលិតផលមួយពី12ទៅ150,000 បាតបាទអស់លោកអ្នកនាងកញ្ញាជាទីមេត្រីនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាថៃដែលមានតម្លៃខ្លួនខ្ពស់បាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធនឹងតារាផ្សេងទៀតបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា